ông bông bà bòn ông liêm hiến vợ ông lọc giấc ông bài lên ông bọc នឹងសេចក្តីថាកូនចៅឈប់ចាញ់បោកបរទេសដែលប្រើប្រាស់សារធាតុគីមីបំផ្លាញប្រម៉ាយកងគៀប្រម៉ាយធរណីនិងសុខភាពខ្លួនឯងតទៅទៀតហើយកូនចៅសូមបដិញ្ញាចិត្តថាដាំដាំជីវិតនិងមិនប្រើប្រាស់ថ្នាំគីមីគ្រប់ប្រភេទដើម្បីសងគុណទៅកាន់ព្រះអង្គវិញផងដែរចា៎ព្រះមនុស្សស្ដាប់បងយើងមកជួបគ្នានៅម៉ោងស្នេហាគ្រូសាការសិក្សាជាបន្តទៀតចា៎សម្រាប់លោកអ្នកដែលគាត់មានអីចូលរួមអាចតទៅមកចូលរួមបានតាមរយៈលេខទូរស័ព្ទព័ត៌មានបន្តបងយើងទាំង4ទាំង3ខ្សែដែលមានខ្សែ010ចា៎010 23 10 10 012 23 10 10នឹង060 23 10 10ផងដែរចាហើយយើងក៏មានការ live តัวនៅក្នុង page បាទចាអេដែលយើងកំពុងធ្វើការ live តัวផងដែរចឹងសម្រាប់អ្នកដែលគាត់ចង់ចូលរួមតាមរយៈការ comment នៅក្នុង page ក៏បានឬក៏តាក់តឹងតាមលេខទូរស័ព្ទដែលគេលោកបានប្រកាសមិញនឹងក៏បានដូចគ្នាផងដែរចាដែលនៅក្នុងកម្មវិធីរបស់យើងគឺយើងទទួលបានការសក្ការឧបត្ថម្ភធំពីកង Flong ចាសម្រាប់បងបងដែលគាត់ត្រូវការទិញដូចជាខ្សែសាpower bank កាសនិយាយទៅតាក់តងមួយគ្រឿងបរិការរបស់ទូរស័ព្ទដៃ speaker ឯហ្នឹងគឺមានច្រើនប្រភេទមែនតើនៅខាងកង Flong លោកនេះអាចអញ្ជើញទៅមើលផ្ទាល់បានចានៅតាមបញ្ជរកង Flong Store នៅទូទាំងប្រទេសហើយឥឡូវហ្នឹងគឺកាន់តែប្របាអំបាច់ទៅដល់កន្លែងក៏បានដែរដែលលោកអ្នកគ្រាន់តែចូលទៅ download app របស់កង Flong ដាក់នៅក្នុងទូរស័ព្ទដៃនិយាយទៅយើងអាចចូលមើលផលិតផលថ្មីថ្មីរបស់គេដែលគេដាក់បង្ហាញនៅនឹងបានហើយបើយើងមាន credit card អីយើងអាចទិញតាមរយៈ app របស់គេនឹងបានផងដែរចឹងសម្រាប់អ្នកដែលគាត់ចង់សួរព័ត៌មានបន្ថែមតាក់ទងទៅកង Flong 016 777 075ចា៎នឹងអរគុណបន្តទៀតទៅកាន់ថ្នាំលាបផ្ទះ Max Storm ចា៎សម្រាប់បងបងណាដែលគាត់ចង់បានប្រភេទថ្នាំលាបពណ៌ដែលជាប់បានយូរធន់ជាមួយនឹងអាកាសធាតុគ្រប់បែបយ៉ាងគឺ complex នឹងឃើញទៅដល់ថ្នាំលាបផ្ទះ Max Storm ដែលជាផលិតផលស្តង់ដាររបស់ប្រទេសជប៉ុនតតែម្ដងហើយមានការត្រួតពិនិត្យមានលាបគុណភាពគេអីនៅខាងប្រទេសថៃផងដែរអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានថ្នាំលាបដែលមានគុណភាពខ្ពស់គឺ complex នឹងឃើញទៅដល់ Storm តើតើសួរបងមានបន្ថែមពី Storm លេខទូរស័ព្ទតើតើ092 800 283និងអរគុណមកកាន់អ្នកសាការឧបត្ថម្ភមកយើងចាអរគុណទៅកាន់ KW Lady Serum ចាដែលជួយសម្រួលរាល់បញ្ហារោគស្ត្រីអីផ្សេងៗអញ្ចឹងណាដូចអ្នកដែលគាត់មានបញ្ហាធ្លាក់សរមាស់មានក្លិនឬក៏ចង់ការពារនៅតំបន់កន្លែងពិសេសរបស់ស្ត្រីហ្នឹងគឺអាចប្រើបានជាមួយនឹង KW Lady Serum ចាតាក់តងធ្វើការកម្ងទិញបានចាគេមានសេវាកម្មដឹកជញ្ជូនអីតាក់ថាខាងក្រុមហ៊ុនគេទៅ07 22 3361 07 22 3361ឬក៏លោកអ្នកអាចចូលទៅកាន់ page របស់គេផ្ទាល់ចាមាន2ចាមាន page របស់បងកតុ KW Lady Serum ឬក៏ page គីមនវត្រាខល LTD ផងដែរចានឹងអរគុណបន្តទៀតទៅកាន់ Modula ចាសម្រាប់អ្នកដែលគាត់ចង់បានថ្នាំដុសថ្មីដែលមានគុណភាពខ្ពស់ហើយជាផលិតផលស្តង់ដាររបស់ប្រទេសថៃកំពេញ Modula ជួយបំបត្តិនៅរាល់អាការៈស្រីថ្មីឈឺថ្មីឈាមចេញតាមអញ្ចាញថ្មីឯកប្រភេទនឹងគឺអាចប្រើបានជាមួយថ្នាំដុសថ្មី Modula តែតើសួរប៉មានបន្ថែម012 816671ចាអរគុណតាសុំការជួបរួមពីប្រិមស្តាប់របស់យើងមកចាមិនដឹងឲ្យសុំសំណួរស្នេហាមួយសិនពីខាងប្រិមិត្តយើងដែលគាត់តាក់ទងមកមុនហ្នឹងគេលោកគាត់សុំឲ្យប្រិមិត្តជួយចូលរួមផងព្រោះដោយសារតែរឿងរបស់គាត់ហ្នឹងគាត់មានបញ្ហារឿងឪពុកម្ដាយរបស់គាត់ហ្នឹងមានរឿងរបស់គាត់ផ្ទាល់ហ្នឹងព្រោះដោយសារតែគាត់ហ្នឹងគឺមកធ្វើការរោងចក្រប៉ុន្តែគាត់អត់ចង់ថាគាត់មួយខែកាលពីគាត់មកធ្វើការមួយឆ្នាំដំបូងគាត់ថាមួយខែគាត់ទៅផ្ទះម្ដងមួយខែទៅផ្ទះម្ដងរហូតពេលបាក់លុយប៉ុន្តែក្រោយមកនេះគាត់មានតំណែងតំណងស្នេហាជាមួយនឹងមនុស្សផងម្នាក់គាត់ក៏អត់បានទៅផ្ទះទេហើយគាត់តែគាត់ផ្ញើលុយឲ្យម្ដាយគាត់ឪពុកគាត់អីអញ្ចឹងណាគាត់មានសង្សារមិនយំទៅផ្ទះនិយាយទៅគឺដោយសារតែសង្សារបើគាត់ហ្នឹងគឺគាត់ប្រាប់ថាគាត់អត់មានឪពុកម្ដាយទេគាត់មកធ្វើការពេញគាត់នៅតែឯងគាត់នៅផ្ទះជួលអញ្ចឹងខាងប្អូនស្រីហ្នឹងគឺគាត់ប្រាប់ថាគាត់នៅជាមួយគ្នាដូចប្តីដូចប្រពន្ធអញ្ចឹងហើយសង្សារហ្នឹងប្រាប់ថាកុំទាន់ប្រាប់ឪពុកម្ដាយឲ្យតាក់ទងមកគាត់អីគាត់ព្រោះគាត់អត់មានលទ្ធភាពខ្លាចឪពុកម្ដាយស្រីហ្នឹងគេបង្ខំឲ្យចូលការភ្លាមភ្លាមអញ្ចឹងទៅនឹងហើយឲ្យបងស្រីគាត់ថារយៈពេលដែលគាត់ទៅផ្ទះនេះគឺ3ខែដែលគាត់បានទៅផ្ទះហើយគាត់នៅបួយសង្សារបស់គាត់ព្រោះថ្ងៃបុណ្យថ្ងៃទានអីក៏គាត់អត់ទៅដែរគាត់ផ្ញើលុយឲ្យម្ដាយឪពុកគាត់ហើយលុយគាត់ថាសង្សារបស់គាត់នឹងក៏គេធ្វើការបានគេឲ្យលុយនឹងគាត់កាន់ណាហើយគេប្រាប់ថាអនឡាញយកដកលុយបងខ្លះឲ្យខាងម៉ែឪអីអញ្ចឹងមួយពីរទៅហើយគាត់ចុះថាមនុស្សស្រីស្រឡាញ់គេងប់ហ្មងនៅពេលដែលលុយគេដែលគេធ្វើការបានហើយគេឲ្យគាត់កាន់ណាគាត់ថាគាត់ស្រឡាញ់គេឡើងខ្លាំងហ្មងតែមករយៈពេលក្រោយននៅពេលដែលគាត់លើកទូរស័ព្ទព្រោះមករយៈពេលក្រោយនេះគាត់ថាពេលដែលគាត់មកពីធ្វើការវិញប្តីរបស់គាត់នឹងចាស់ណាស់ដេកគាត់យកទូរស័ព្ទហ្នឹងមកស្រាប់តែឃើញគេតេមកគាត់ក៏សួរនាំអីមួយពីរទៅហើយប្តីរបស់គាត់តាមទាន់គាត់ថាបើចេះលើកទូរស័ព្ទគាត់មកហើយតែពេលប្រពន្ធសួរទៅថាលេខហ្នឹងលេខរបស់ណាគេថាលេខស្រីនិយាយត្រង់ៗអញ្ចឹង
ហ្នឹងហើយក្រោយមកទៀតបងប្រហែលជាមួយខែក្រោយបងស្រីលើកបានស្រាប់តែលេខបងស្រីរបស់គាត់បង្កើតថាម្ដាយឈឺឥឡូវហ្នឹងឲ្យបងប្រុសនោះទៅមើលម្ដាយអញ្ចឹងមានន័យថាបងស្រីគាត់ទាន់ចង់ចំណត់ញាក់ព្រោះដោយសារតែខាងប្រុសនោះប្រាប់ថាគាត់អត់មានឪពុកម្ដាយទេហ្នឹងហើយចង់ឲ្យបងស្រីនឹងនៅមើលគាត់មើលថែគាត់ឯងព្រោះគាត់មានឪពុកម្ដាយគាត់មកធ្វើការហ្នឹងយូរហើយនឹងពេញតាំងពីក្មេងអញ្ចឹងណាតែតាំងតែមួយខែក្រោយហ្នឹងស្រាប់ថាបងស្រីគេតាក់តងមកលេខហ្នឹងប្រាប់ថាឥឡូវហ្នឹងម៉ែឈឺឲ្យប្អូនប្រុសរបស់គេនឹងទៅផ្ទះហើយបងស្រីគាត់ចាប់បានអាចំណុចហ្នឹងគាត់ក៏យកទៅសួរសង្ស័យរបស់គាត់ហ្នឹងតែនៅពេលដែលសួរខាងប្រុសគេប្រាប់ថាម៉េចខ្ញុំមនុស្សប្រុសខ្ញុំបោកថាស៊ីអ្នកឯងមួយពីរអីអញ្ចឹងណាហើយអ្នកឯងមកពីអ្នកឯងល្ងងជឿខ្ញុំអីមួយពីរអញ្ចឹងទៅហើយឥឡូវបងស្រីគាត់ថាឥឡូវគាត់គួរតែធ្វើម៉េចនៅពេលដែលគេនិយាយអញ្ចឹងហើយខាងប្រុសហ្នឹងឥឡូវនេះគឺរត់ទៅនៅខាងម្ដាយគេហ្នឹងរយៈពេលមួយខែហើយគាត់ថាឥឡូវគាត់អាចដាក់ពាក្យប្តឹងបានអត់បើសិនជាខាងប្រុសហ្នឹងព្យាយាមកុហកគាត់ហើយឥឡូវនេះគឺបានខ្លួនបានប្រានគាត់អីអញ្ចឹងណាហ្នឹងហើយម៉េច3ខែ4ខែហើយគាត់អាយុម៉ែនឯងចាដាក់ពាក្យប្តឹងឲ្យគេដូចគេនិយាយហ្នឹងម៉េចងងជឿគេគាត់អីចង់គេថាអញ្ចែមិនថាលក្ខណៈបែបគ្រួសារឬក៏ប្តីប្រពន្ធក៏ដោយពេលដែលគាត់តាក់តងជាមួយអ្នកផ្សេងហើយគាត់ហ៊ានបើកចំហដោយបាយសួរថាលេខណាគេនឹងលេខស្រីហ្នឹងមកពីខាងប្រុសហ្នឹងគេមើលងាយយើងហើយយើងវាអត់មានតម្លៃកន្លែងណាឲ្យគេគិតថាយើងហ្នឹងវាល្អយើងអត់មានកន្លែងណាដែលគិតថាខ្លួនឯងហ្នឹងវាជាមនុស្សស្រីដែលរក្សាអីអីសម្រាប់ខ្លួនឯងវាលក្ខណៈអញ្ចឹងខ្ញុំគិតថាទោះបីបែបប្តីប្រពន្ធក៏ដោយបែបសង្សារក៏ដោយបើសិនជាយើងវាមានតម្លៃនៅក្នុងកាយភ្នែកគេដែរពេលដែលគេធ្វើអីមកគេខ្លាចចិត្តយើងតោះតើយើងមានតម្លៃនៅក្នុងកាយភ្នែកគេតោះតើគេគិតថាយើងវាសំខាន់អញ្ចឹងពេលដែលគាត់ហ្មងទៅតាក់តងជាមួយនឹងស្រីណាឬក៏គាត់ទៅមានស្រីគាត់ផាត់ក្បត់ប្រពន្ធផាត់ក្បត់សង្សារក៏គាត់នៅតែក្រែងនៅតែខ្លាចគេដឹងដែរតែនេះដល់ថ្នាក់បាយសួរថាលេខណាគេគាត់ប្រាប់ថាលេខស្រីនៅមុខហើយអញ្ចឹងមានន័យថាយើងនឹងគឺมันមានតម្លៃសម្រាប់គាត់សំបីតែបន្តិចទេអាហ្នឹងគាត់គិតថាទោះបីគាត់ញ៉ៃអញ្ចឹងក៏យើងនៅតែអត់អាចចោលគាត់បានណាចាអាហ្នឹងចាពាកសំដីបានកន្លែងនេះគ្រាន់តែជាការអាយុឃើញបាសមនិតទេតែបើម៉ាញ់សួរថាឥឡូវហ្នឹងគួរធ្វើម៉េចដាក់ពាក្យប្រដឹងបានអត់បានតាបងដាក់ពាក្យប្រដឹងបានអត់មានអីអត់បានទេពាក្យប្រដឹងចាស់ហាពិបត្តិអីរឿងអីក៏គេទទួលដែរតែគ្រាន់តែថាអញ្ចឹងបើសិនជាដាក់ពាក្យប្រដឹងទៅវាអានេះបើសិនជាអត់មានកូនអត់មានអីដែរអូននៅមួយគ្នាវាបានទាំងសងខាងលុយកាក់ក៏គេបានផ្ដល់ឲ្យយើងមកពីមុនមកដែរអញ្ចឹងណាសម្រាប់កំណត់ខ្ញុំមកគ្រប់ត្រួតដាក់ពាក្យប្រដឹងទេបើសិនជាវាបានអីពីគ្នាមកដែរតែបើសិនជាគិតថាអត់បានអីសោះចាឲ្យហួរនៅមួយយើងទៅមិនបើចង់ដាក់ក៏ដាក់ទៅតែសម្រាប់ពាក្យប្រដឹងដែលដាក់មិនមែនដឹងតែបុគ្គល២នាក់ឯងវាអត់ខុសអីពីការហែកខ្លួនឯងយ៉ាងអ្នកដតីគេដឹងទេចាអានេះគ្រាន់តែជាការយកឃើញរបស់មនុស្សតែឲ្យហាដូចនិយាយមិនអញ្ចឹងបើសិនជាមិនហួរនៅមួយគាត់អើគាត់ផ្ដល់លុយផ្ដល់កាក់អីឲ្យយើងដែរហើយវាបានទាំងសងខាងយើងក៏ស្ម័គ្រចិត្តយើងក៏ព្រមព្រៀងបដងដាក់ធ្វើអីផងដាក់ទៅមានតែហាយខ្លួនឯងយកអ្នកដតីគេដឹងតែបើសិននេះក្នុងម្លងពេលដែលគាត់ហួរនៅមួយយើងនឹងយើងក៏មិនដែរបានអីពីគាត់គាត់ធ្វើបាបផងអីផងហើយសន្យានេះសន្យានោះហើយបែរជាអត់បានអាហ្នឹងបើសិនចង់ដាក់ទៅអត់មានអីជាបញ្ហាទេហើយសំខាន់ដល់លើនេះគាត់សួរថាគាត់គួរធ្វើម៉េចមានធ្វើម៉េចទៀតបងមកគេដោះដៃចោលហើយមានកាត់ចិត្តហៅវិធីផ្សេងដើម្បីនេះទៅហើយមិនហងចាំឲ្យគេត្រឡប់មកឲ្យគេធ្វើបាបទៀតចាណាឬក៏ពេលខ្លះមិនអញរឿងគេពេកអត់ទេគេធុញពេកអត់ទេហើយអូតែយ៉ាងណាមិនតាក់តងគ្នាមិនទៅសកថាម៉ែឲ្យខ្លួនឯងស្លាប់អានេះធ្លាប់ឮតែមនុស្សប្រុសគាត់តែមានប្រពន្ធថ្មីហើយកុហកស្រីហ្នឹងថាប្រពន្ធស្លាប់អានឹងធ្លាប់ឮចាអញ្ចឹងមែនណារបៀបចង់បោកគេរបៀបធ្វើម៉េចឲ្យគេជឿជាឲ្យគេឲ្យរបៀបខាគេបាក់លោមលើខ្លួនឯងចេះតែនិយាយទៅឲ្យសមមួយនៅស្រីយើងពេលខ្លះយើងអត់សើប្រវត្តិគេអត់ឈាមដឹងពីគេបានច្រើនគ្រាន់តែគេថាស្រឡាញ់ឃើញគេធ្វើល្អដាក់ក៏ស្រឡាញ់គេចឹងទៅចាហ្នឹងឯងតោះសុំសនុបន្តទៀតមកពីខាងធីមរបស់យើងពីខាងមករចនាតោះចាអ្នកសួរអត់ខ្ញុំសួរទៀតឡើយចាហ្នឹងឯងអូនចាឡើយចាតោះហ្នឹងឯងបងអូអេអូនមកតាពីគេពីបងហ្នឹងតាពីអស់សិនពីប្រេមិតយើងតាក់តងមកមុនហ្នឹងបងប្រុសគាត់តាក់តងមកគាត់ថាពីមុនគាត់មានគូទៅដឹងម្នាក់នៅ private ហើយគាត់ផ្ដាច់ពាក្យវិញណាហើយក្រោយហ្នឹងគាត់តាក់តងម្នាក់ស្រីទៀតគាត់ជាប់ពាក្យមួយគ្នានៅកំពង់ធំម្នាក់ស្រីហ្នឹងនៅកំពង់ធំហ៎ហើយគាត់ថាមករយៈក្រោយហ្នឹងម្នាក់ស្រីហ្នឹងចេះតាហោះរឿងគាត់ឆ្លោះគ្នាអញ្ចឹងអត់ដឹងហេតុអីហើយអីអីបន្តិចអញ្ចឹងដឹងដេញម្នាក់ប្រុសហ្នឹងអីទៅយកអ្នកភ័យវិញហ្នឹងវិញទៅថាមកអ្នកកំពង់ធំហ្នឹងអត់ល្អដូចអ្នកភ័យវិញមែនហើយបងប្រុសហ្នឹងអត់ដឹងថាបងស្រីហ្នឹងកើតអីដែរមករយៈហ្នឹងចេះតាហោះរឿងគាត់ហើយសុំលែងសុំផ្ដាច់ពាក្យអ្ហាសុំផ្ដាច់ពាក្យពីគាត់អញ្ចឹងទៅហើយគាត់វាថាគាត់ក៏អត់ជួយជិះមនុស្សរហឿងអត់ហេតុផលឯងបងហើយគាត់ក៏ប្រងផ្ដាច់ពាក្យប៉ុន្តែបងស្រីនឹងអត់ព្រមវិញហើយគាត់ចង់សុំមតិពីប្រិមិត្តយើងណាគួរឲ្យមតិគាត់ហ្មងចា
ចាហាមនុស្សស្រីដែលដែលមនុស្សធ្លាប់និយាយនេះបើដោយស្ដាប់ព្រឹងគាត់មកវាអាចនឹងចូលកន្លែងនឹងដែរមនុស្សស្រីចេះទៅហៅមករបៀបហែងសយបាញ់ធ្វើអីគាត់ដឹងអីឬក៏ពេលខ្លះបាញ់អត់សូវយកចិត្តទុកដាក់មួយគាត់នេះបើនិយាយស្រួលស្ដាប់ទៅដូចគ្រាន់តែចង់ទៀមទាចំណាប់អារម្មណ៍ខ្ញុំអត់ល្អដល់គេមែនខ្ញុំអត់ល្អដល់សង្សារចាស់យើងមែនបើសិនខ្ញុំអត់ល្អទៅរកសង្សារចាស់យើងវិញឯងវារបៀបអញ្ចឹងវាដូចចេះទៅហៅមកដល់ពេលគាត់ចង់បានអញ្ចឹងដល់ពេលបាញ់ថាអត់ចូលចិត្តបែបសាំញ៉ាំអញ្ចឹងបាញ់ក៏ទៅមែនតើតែមែនកែអាហ្នឹងគាត់ចាប់ផ្ដើមត្រយើងវិញទៅហានេះបើតាមស្ដាប់ទៅវាមិនមែនជារឿងធំសម្រាប់គូទៅដឹងបងទាំងពីរទេក៏លោថាបាញ់បានអីធ្វើអីខុសឬក៏គាត់ដឹងរឿងអីមួយអញ្ចឹងគាត់ជាអត់ទៅចិត្តគាត់ចេះតែនិយាយណាចាវាបើតាមស្ដាប់ទៅវាដូចមិនអីធំដុំផងបាញ់សាក់កលិចមើលខ្លួនឯងតិចមើលចាឲ្យព្យាយាមកែគ្នាតិចទៅថាមិនចូលចិត្តចរិតសាំញ៉ាំជួនកាលយើងរៀននិយាយគ្នាទៅឥឡូវឯងចេះហឹងចឹងខ្លួនឯងមកនិយាយមកប្រកាន់តោះមកខឹងមកបងដែរអីអាហ្នឹងយើងបរិញ្ញប្រយោលគាត់ឲ្យយល់ជួនកាលមនុស្សគាត់ចរិតអញ្ចឹងមែនតែគាត់អត់ដឹងថាពេលដែលគាត់ធ្វើអីទៅគេចូលចិត្តធ្វើអីទៅគេមិនពេញចិត្តអីគាត់អត់ដឹងទេសំខាន់ឲ្យតែគាត់អត់ពេញចិត្តគឺគាត់ធ្វើទង្វើហ្នឹងហើយដល់ពេលខាងប្រុសអត់ចូលចិត្តកន្លែងហ្នឹងអត់ព្រមប្រាប់គ្នាអាងឯងអាងបែកមែនតើតាមប៉ិតខាងស្រីដែលគាត់ធ្វើអញ្ចឹងគឺដោយសារតែគាត់ស្រឡាញ់សោះអីចឹងណាចាអញ្ចឹងយើងកលែកមើលខ្លួនឯងមកហើយព្យាយាមកែតម្រូវគ្នាទាំងសងខាងមកបើតាមស្ដាប់មកខាងស្រីដូចគាត់មិនមានរឿងអីធំដុំទេគ្រាន់តែជាការប្រចាស់នឹងឯងហ្នឹងហើយសុំខមមិនពីព្រមស្ដាប់បើយើងតែគាត់ចូលមកខមមិននេះបងសតឡាគាត់ថាអំបុកសន្តិភាពយើងនាំគ្នាការពារដើម្បីភាពសុខសាន្តរបស់ប្រទេសជាតិហើយនឹងពីខាងបងឈ្មោះថាកាស៊ីនឈឺទេមនុស្សស្រីយើងពេលគេបោះសម្ដែងមកអញ្ចឹងបើគិតទៅមនុស្សប្រុសសំណាងអត់អស់លុយថ្លៃផ្ទះក៏បាននៅជាមួយនឹងកូនកមុំគេទៀតហើយពីខាងបងងៀតឧត្តមគាត់ថាងាក់ឧត្តមគាត់ថាពេកខ្លះគាត់ប្រចាំពេកដងគាត់គេធុញចេះតែនិយាយទៅកុំឲ្យសួរច្រើនហើយបងតារាផាន់នេះគាត់ថាហេតុតែស្រឡាញ់បានលះបងឲ្យគេចាហើយបងឈៀងឆៃមុំគាត់ថាស្អីទេអញអើយចាហ្នឹងហើយអរគុណបងមនុស្សគេធ្វើការឡើងកលាស់ព្រឹកឯងអត់ដឹងស្អីទៅងើបចាសុំសំណួរស្នេហាបន្តពីខាងព្រមស្ដាប់បងគាត់តេតើមកសុំសួរបន្តិចណាគាត់ប្រាប់ថាគាត់ហ្នឹងគឺចង់ថាបងនិយាយថាមនុស្សអាត្មានិយមក៏ថាបានដែរក៏ប្រែថាគាត់មានសង្សារដែលស្រឡាញ់គ្នាមកយូរគួរសមដែរគាត់ថាស្រាប់តែឥឡូវហ្នឹងគឺគាត់បានទៅរបៀបលួចតាក់តងជាមួយនឹងអ្នកផ្សេងម្នាក់ទៀតហើយគាត់ថាគាត់ទៅលួចតាក់តងមួយអ្នកផ្សេងហ្នឹងទៅបានរយៈពេល1ខែជាងឯងហើយគាត់ថារយៈពេល1ខែជាងនេះគាត់ងប់មួយគេហ្មងគាត់របៀបសឹងតែຕົកសង្សារដែលគាត់ស្រឡាញ់គ្នាយូរហ្នឹងសឹងចាំថាសឹងឲ្យពេលវេលារបស់គាត់ទៅខាងអ្នកថ្មីក្រោយហ្នឹងគឺច្រើនមែនតើតែសង្សារដែលគាត់តាក់ទងគ្នាពីមុនហ្នឹងគឺអត់ដឹងថាគាត់មានអ្នកផ្សេងមួយទៀតទេហើយរបៀបគាត់ចេះកុហកចេះអីអញ្ចឹងណាប្រាប់ថាគាត់ត្រូវទៅធ្វើការនេះធ្វើការនោះអីអញ្ចឹងណាហើយស្រាប់តែឥឡូវហ្នឹងគឺម្នាក់ស្រីដែលគេតាក់ទងគាត់ក្រោយហ្នឹងប្រាប់ឲ្យគាត់ហឺថារវាងគេនឹងសង្សារគាត់មួយទៀតហ្នឹងគាត់យកអ្នកណាមួយឲ្យប្រកាសព្រោះគេអត់ចង់នៅក្នុងតំណែងតំណងបែបអញ្ចឹងឯងហើយគាត់ថាពេលដែលគាត់តាក់តងដំបូងហ្នឹងម្នាក់ស្រីហ្នឹងប្រាប់ថាធ្វើអ្នកទី3ក៏បានដែរអត់បានដំបូងអញ្ចឹងគេធ្វើមកឲ្យបានសិនបន្ទាប់មកបាញ់លុងគេដាក់ជំរើសឲ្យឯងណាគេសុខចិត្តធ្វើអ្នកទី3រហូតគាត់រៀងចាប់ផ្ដើមរៀងលុងទៅលើគេអញ្ចឹងឯងគេចាប់ផ្ដើមឲ្យគាត់ហើហើយគាត់ក៏អត់បានឆ្លើយអីជាមួយគេដែរគាត់ក៏យកមកកាត់ឯងអញ្ចឹងគាត់មិនដឹងថាគួរហើយកអ្នកណាឯងគាត់ថាសង្សារដែលគាត់ស្រឡាញ់គ្នាយូរហ្នឹងក៏គេមិនធ្វើអាក្រក់ដាក់គាត់ដែរប៉ុន្តែគាត់ថាស្រឡាញ់គ្នាយូរទៅវាដូចមានអារម្មណ៍ថាវាងណាយហ្មងដើរតណាយគ្រប់គ្នាទៅមកជីវិតហ្នឹងមិនបាច់បានមនុស្សប៉ិតប្រកបហើយឥឡូវហ្នឹងគាត់អត់ដឹងថាគាត់ធ្វើម៉េចតែគាត់អត់ចង់ហឺហើយគឺគាត់ចង់យកទាំងពីរដូចរាល់ថ្ងៃហ្នឹងហើយក៏ញោមនិយមហ៎បងចាហើយគាត់ថាឥឡូវគាត់គួរធ្វើម៉េចគាត់គួរតែនិយាយធ្វើម៉េចដើម្បីកុំឲ្យឲ្យគាត់អាចនៅមានជម្រើសយកទាំងពីរបានណាអូមិនអាចទេបងថ្ងៃបើមិនដឹងធ្វើម៉េចទៅសម្លាប់ខ្លួនតែហ្មងទៅចាអត់ទេនិយាយមែនគេឲ្យគេទៅសម្លាប់ខ្លួនមែនតែចំណងអ្នកឯងអ្នកចង់អ្នកឯងត្រូវទៅស្រ័យបើដឹងធ្វើម៉េចទៅសម្លាប់ខ្លួនទៅហើយក៏ប្រុសអីក៏ចរិតអន់មែនបើថាចង់អីសត្វតាគួធ្វើម៉េចដើម្បីឲ្យគាត់បានទាំងពីរធ្វើម៉េចធ្វើទៅបើឯងមានវិធីសាស្ត្របើឯងចេះបោកគេអញ្ចឹងបើឯងក៏មានវិធីសាស្ត្រសម្រាប់ការនិយាយមើលគាត់ដែរតែនិយាយបើគេព្រមធ្វើហើយគាត់ថាគេដូចអត់ព្រមហ្មងហើយគេកំរាមអឺចាំលើថាគេនិយាយថាបើសិនជាគាត់អត់ព្រមធ្វើរឿងហ្នឹងតែគឺគេនឹងអ្នកចេញមកនិយាយរឿងហ្នឹងប្រាប់សង្សារគាត់ដែលតាក់ទងនេះយូរនេះហ្នឹងហើយសំមុខតែគាត់ថាអញ្ចេះក្នុងចំណោម3ភាគីហ្នឹងអ្នកដែលគួរអណិតជាងគេអណិតសង្សារចាស់គាត់ហ្នឹងហើយបើតាមស្ដាប់ទៅអូរបៀបគាត់ជាមនុស្សដែលមិនដេញដោលមិនអីបើសិនជាមនុស្សដែលដេញដោលមនុស្សស្រឡាញ់គ្នាមិនបាច់ថាតពី2ឆ្នាំ3ឆ្នាំតែត្រឹម1ឆ្នាំក៏ដោយតែឲ្យធ្វើអីតែបន្តិចតែដកទាំងហើមមកក៏ដឹងថាឲ្យគិតអីដែរចា៎តែមែនតើអាហ្នឹងបើសិនជាមនុស្សដែលគេឆ្លាតហើយគេចង់ដេញដោលហ្មងអញ្ចឹងមានន័យថាសង្សាររបស់គាត់ទី1ហ្នឹងគឺជាមនុស្សដែលគាត់ slow ហើយរបៀបស្រឡាញ់ខ្លាំងគាត់មើលមកចាហាក់
គាត់មើលមកផ្ទៃម៉ែកនេះគឺស៊ីចម្ពូគ្រប់រឿងតែម្ដងសម្រាប់គាត់ណាបានគាត់អត់ធំដេញដោលស៊ីចម្ពូវាល្អវាអារម្មណ៍ល្អអញ្ចឹងទៅអញ្ចឹងអាចគាត់ថាម្លងពេលនេះសង្សារគាត់ទៅតាក់តងមួយគេក៏គាត់ដឹងឬក៏មានអីផ្លាយក៏គាត់នៅតែអារម្មណ៍ល្អជាមួយសង្សាររបស់គាត់គាត់ថាបានអីដឹងបើគាត់ធ្វើដូចធម្មតាហ្នឹងតែគាត់ប្រាប់ថាគាត់ចាញ់ខែគ្មានទេគ្មានធ្វើដូចធម្មតាមនុស្សតែមានមានអ្នកផ្សេងហើយតែតាក់តងគ្នាដល់ថ្នាក់ពេលវេលាសើស្ទើតែផ្ទេឲ្យគេទាំងអស់អត់ដែរធម្មតាហ្នឹងគ្រាន់ថាសង្សាររបស់គាត់មិនចាប់អារម្មណ៍គិតថាធម្មតាទេតែសម្រាប់ខ្ញុំងាប់ហើយសង្សារគ្នាតែដកដង្ហើមចេញចូលមានបំណងអីក៏អញដឹងដែរងាប់ហើយក៏ឯងក៏ម្លេះម្លេះខ្លាចតែមិនចង់ដឹងបើចង់ដឹងដឹងបានតែទាំងអស់តែក្នុងរឿងនេះដូចខ្ញុំនិយាយចឹងចំណងបាយអ្នកចងបាយអ្នកស្រាយទៅខ្ញុំមិនដឹងឲ្យបាល់ហ្មងចឲ្យបាល់យូរយូរទៅខ្លាចប្រិមត់ជេរមកឯងចាម៉ែគាត់អាត្មានិយមហ្មងចាប្រហែលថាប្របាក់ពេលយកមួយទៀតទៅចាម៉ែដែរធ្វើចឹងបែបនេះទៅសួរចិត្តខ្លួនឯងច្បាស់ទៅថាស្រឡាញ់អ្នកណាឲ្យប្រកាសតែកលោថាជាមួយអ្នកថ្មីវាគ្រាន់ពីដំបងដំបងស្រឡាញ់បាយស័កសម័យអារម្មណ៍ពេលតែបាយទៅតាក់ទងមួយសង្សារមួយឯងដំបងហ៎ចាងប់ដូចគ្នាណាចាចេះយកសួយហើយដល់ពេលអ្នកអ្នកអ្នកទី1ទៅគ្រាន់តែអណិតអីចឹងទៅអញ្ចឹងក៏ថាបងមួយអាណិតម៉ែអ្នកទាំងពីរមិនចាញ់ពីខ្ញុំខមមិនប្រិមត្តរបស់យើងបន្តិចមកពីខាងបងឈ្មោះថាបងនាងបងស្រីខាងអូមានលក់សាប៊ូបដោះសាអូអត់មានទេបងហើយចាហើយពីខាងបងឈ្មោះថាសុកច័ន្ទសួស្តីកញ្ញាកញ្ញាហើយពីខាងបងឈ្មោះថាចន្ទធីកែវក៏ប្រាប់ថាយកមួយទៀតទៅហើយពីខាងឈ្មោះថាដៃឆ្លាក់សភាពកូនខ្មែរខ្លួនមួយកំចង់ជីកទូកពីរហើយពីខាងប្រិមត្តរបស់យើងហ្នឹងគាត់ថានិយាយត្រូវមនុស្សប្រុសអញ្ចឹងមានប្រមាណអ្នកទៀតអីសាប៊ូសាប៊ូចាប៉ះខ្ញុំចង់ឲ្យផ្ទាត់លេងអាមានតែម្នាក់ទេអ្នកខ្លះគេដឹងថាមានហើយនៅតែនៅទ្រមអីអូយអត់ទេចាកុំធ្វើខ្លួនឲ្យគេរើសចាត្រូវតែធ្វើខ្លួនរើសគេវិញបានយើងមានតម្លៃតែធ្វើឲ្យគេរើសរបស់ណាក៏ដោយតែវាមានជំរើសអូចាហាពេលដែលគេមានជំរើសច្រើនអញ្ចឹងយើងអត់សូវមានតម្លៃទេតោះតែគេតល់តោះតែគេរើសអានេះអត់កើតឬអនុរកើតបានមកដល់យើងតែបើយើងធ្វើខ្លួនយើងជាអ្នករើសគេវិញគឺវាល្អអញ្ចឹងណាហ្នឹងហើយអរគុណឲ្យសុំសំណួរមួយទៀតដែរពីសារមួយហើយចង់សួរមកតិចទៀតខ្ញុំនៅចាក់ spot ទេមិនបាច់ភ័យចាហ្នឹងហើយគឺសុំពីខាងបងអូនស្រីទៅគាត់ឆាតមកក្នុង account ខ្ញុំហ្នឹងគាត់សុំឲ្យសួរជួយសួរឲ្យគាត់តិចហើយគាត់ប្រហែលគាត់ហ្នឹងគឺចាឥឡូវចេះគាត់អត់ដែរមានស្នេហាអីពីមុនទេហើយគាត់អូអត់ដែរមានហ្នឹងមានម្ដងងប់ហ្មងហ្នឹងហើយហើយគាត់ស្រាប់តែគាត់ហ្នឹងបានទៅរបៀបចាប់អារម្មណ៍មនុស្សផុសម្នាក់អីចឹងណាហើយគាត់ថាគាត់ចាប់អារម្មណ៍គេគាត់ស្រឡាញ់គេឃើញគេគឺស្រឡាញ់គេហ្មងព្រោះមើលតើគេគឺគេត្រូវចិត្តគាត់អីអញ្ចឹងណាហើយគាត់ថាហើយមនុស្សផងម្នាក់ហ្នឹងគឺជាមនុស្សដែររបៀបមនុស្សលេងច្រើនអីអញ្ចឹងណារបៀបមកលេងអីមួយគាត់អីអញ្ចឹងណាចា៎ហើយគាត់គឺមិនខុសខ្ញុំនិយាយមែនតើណាខ្ញុំអឺមែនស្រឡាញ់ថាស្រឡាញ់មនុស្សបែបអត់ចេះលេងទេតែដល់ពេលលេងច្រើនពេកពេកខ្លះវារកការប៉ັດអត់ឃើញមែនទេលោកមនុស្សគេរស់រាយដែរអញ្ចឹងណាមកអត់អត់អត់របៀបអត់ឆ្មើអត់អីអញ្ចឹងព្រោះគាត់ស្គាល់ម្នាក់ប្រុសហ្នឹងតាមរយៈពូម៉ាក់គាត់ទេគេមានកម្មវិធីទៅជួបគ្នាអញ្ចឹងក៏បានជួបគ្នាមួយគេអញ្ចឹងណាក៏បាននិយាយគ្នាលេងគាត់ថាអូយសប្បាយចិត្តមែនតែនហ្មងឃើញគេអញ្ចឹងណាហើយគាត់ថាស្រាប់គាត់ហ្នឹងក៏របៀបទៅកម្មវិធីកម្មអីមួយគ្នាឯងសបងអីចឹងណាហើយក៏បានកេងម្នាក់ហ្នឹងហើយគាត់ថាអូគាត់វាខត់សុបាយមែនតែនហ្មងអូយស្នេហាដំបងឲ្យបានអញ្ចឹងទៀតມັນសុបាយហ្នឹងហើយអ្នកខ្លះចង់អាហារអញ្ចឹងអ្នកខ្លះឡើងចាស់កំរិលឲ្យបានអញ្ចឹងណាមានអារម្មណ៍ថាសុបាយហ្មងគាត់សុបាយអូយបងគំត្រមមែនតែនបងឲ្យឡើងសុបាយខ្វែងឲ្យគេលើសថាចូលណៃស្គាល់គាត់បានមិនហ្មងបានជ្រុលទៅកេងមួយគាត់អញ្ចឹងគាត់ថា3ថ្ងៃឯងបងអូយសុបាយមែនតែនហើយគាត់ថាគាត់សុបាយមែនតែនមែនគាត់អូយខ្ញុំនិយាយស្មាត់ទៅខ្ញុំមិនចង់សើចអីគេគាត់តែចេះគាត់សុបាយមិនសុបាយចិត្តខ្លាំងណាព្រោះមនុស្សដែលគាត់ស្រឡាញ់ហើយគាត់បានតែគេងជាមួយគេចឹងគាត់អត់មានអារម្មណ៍ថាខុសឬក៏អីទេគឺគាត់សុបាយអស់មែនតែនហើយគាត់តែថាដល់ពេលឥឡូវហ្នឹងគឺស្រាប់តែម្នាក់ប្រុសហ្នឹងគេថាគាត់ដែលគាត់គេជ្រុលគេងមួយគាត់ហ្នឹងមិនមែនដោយសារគេស្រឡាញ់គាត់ទេគឺដោយសារតែអារម្មណ៍មកឆាស្វឹងអារម្មណ៍វិញហើយគាត់ថាព្រោះពេលស្បងហ្នឹងគាត់តែឲ្យដៃគេដែរទេហើយបានមានអញ្ចឹងអញ្ចឹងណាហើយគាត់ថាឥឡូវហ្នឹងគឺគេប្រាប់ថាគេមានសង្សារគេមានមនុស្សដែលគេស្រឡាញ់ហើយគេអាចយកគាត់បានទេវាគ្រាន់តែជារមឆាគេអញ្ចឹងវាទៅយើងក៏ឲ្យដៃគេក៏ស្វឹងយើងក៏ស្វឹងអាសុវ័យទាំងអស់គ្នាទៅធ្វើអីទេហើយសំខាន់ឥឡូវគាត់ថាគាត់តាមគេស្អិតដូចតាំងម៉ែចំងគឺតើណាគាត់តាមហើយរបៀបម្នាក់ផងហ្នឹងគឺឈាមប្រាប់គាត់ថាគឺរបៀបខ្ពើមគាត់ហ្មងណាហ្នឹងហើយគាត់ថាគាត់ដឹងថាគាត់ធ្វើមិនខ្ចីហើយគាត់ប្រាប់ថាគាត់អត់ដឹងថាគួរធ្វើម៉េចដើម្បីបំបាយគេពីសង្សារគេដើម្បីឲ្យម្នាក់ហ្នឹងមកខ្លាយជារបស់គាត់ទៅអញ្ចឹងណាស្ដាយរកាដៃវាសឹកខ្ទេចហ្មងចាអានេះនិយាយមែនតើស្ដាយហ្មងហើយខ្លួនឯងអើយណោះ3ថ្ងៃសោះលោកព្រះជាម្ចាស់ហើយជួយលោកអីព្រោះពេលហ្នឹងគាត់ថាគាត់ឲ្យដៃគេខ្លាំងណាមិនគេហ្នឹងហើយឲ្យដែរហ្នឹងហើយចាហាក់ម
នៅប្រុសណាប្រុសនឹងចង់អីចាបើសិនជាវាអត់ស្វឹងក៏វាយកដែរហ្នឹងហើយចាតែដល់ពេលយើងជាហុចពេកចេះជាជួនដល់ហុចនំដល់មាត់គេមិនហាមាត់ហើយគេហាទៀតព្រោះគាត់និយាយតែចេះព្រោះម្នាក់ផងហ្នឹងអត់ដឹងមិនគាត់ថាញ៉ៃមួយគាត់ហ្នឹងដូចអាមនុស្សញ៉ៃចឹងថាបើសិនជាគេអត់ស្វឹងក៏គេអត់មកគេមួយគាត់ដែរព្រោះគេស្រឡាញ់សង្សារគេណាស់ហើយគាត់ក៏តែគាត់ដឹងតែគាត់ទៅមិនចេះព្រោះគាត់ថាស្លាប់ខ្លួនទៅបងនេះស្រឡាញ់គេពេកហ្មងអានេះគាត់ថាគាត់ទៅតាមគេរហូតតែគេអត់ល្បលមួយគាត់ហ្មងតាមហ្នឹងឯងតិចសង្សារគេហែកអត់ទេញ៉ៃមែនតើណាគាត់ស្រីប្រុសស្រីស្រីអើយនេះនេះតិចសង្សារគេហែកគាត់ណប្រាប់ឯងតែបើសង្សារគេហ្នឹងស្រីអាពីរនាក់នេះស្អីណាតែបើស្រីខ្ញុំស្រីមិនដឹងមីនាងមីនាងអំបលមកទេសិនធូលាអូនមិនល្មោះមកសង្សារគេចាអត់ទេតែលើជួយអាយបងគាត់មិនដឹងទេអាយដោះស្រាយទៅគួរថាម៉េចដើម្បីបានម្នាក់ហ្នឹងមកឲ្យគាត់ចង់ទៅនិយាយជាមួយសង្សារគេទេបើអញមនុស្សស្រីប្រភេទណាបើគេឆ្លើយថាគេខ្ពើមិនណាចាហើយគាត់ថាអាប់ពេលវាស្វឹងហងវាសុបាយផងវានៅដឹងថាខ្ពើមចឹងតែមកវាអត់ស្វឹងវាមិនយកមកឯងតែគាត់ថាម្នាក់ប្រុសហ្នឹងគេទទួលខុសត្រូវដែរគេឲ្យលុយគាត់មួយចំនួនណាគាត់ថាអើយកលុយដាក់ចេញទៅចាបើថាខ្លួនឯងមិនស្អាតទេតែលាងខ្លួនឯងស្អាតទេប្រើ KW Lady Serum ទៅក៏មកជួបអ្នកក្រៅគេឆ្លើយថាខ្ពើមចាចាំបន្តិចសិនបងអាឡូមីសួរចាចាចាមីសួរបងចាចាខ្ញុំចង់ចូលរួមកន្លែងហ្នឹងបន្តិចណាបងចាសុំជួយបងចង់ចូលរួមចាចង់និយាយថាចង់ឲ្យគាត់ហ្នឹងឈប់តាមគេទៅព្រោះអីគាត់អត់មានតម្លៃអីស្មើសង្សារចាស់គេទេចាចាព្រោះអីគាត់ហ្នឹងមិនត្រឹមបើសិននិយាយពីថាខោគាត់មិនត្រឹមខោព្រមដល់ដល់ខោខោមកទៀតសម្បីស្គាល់គេ3ថ្ងៃខ្ញុំទៅវិញមួយទេចាហ្នឹងហើយអរគុណបងបងក៏ថាមិនត្រឹមថោកធម្មតាដល់និយាយថាថោកថាម៉េចអត់ទេដល់តែតាមហ្នឹងទៅអត់ទេដូចនិយាយមិញអញ្ចឹងបើសិនខាងប្រុសហ្នឹងវាទទួលខុសត្រូវដែរនេះវាគេជ្រុលជ្រោះមួយម៉ៃមិនមែនជ្រុលជ្រោះរិសាតការជ្រួចជ្រើមការស្រឡាញ់ការអីទេរិសាតវាសបងបើគេឲ្យលុយដែរតលៀងខ្លួនឲ្យស្អាតទៅបងឲ្យដើរចេញទៅចាបាយប្រយ័ត្នហ្នឹងហើយដាច់ខាតប្រយ័ត្នតែខាងស្រីនោះគេឲ្យមិនដឹងគាត់ប្រៀបថាគាត់ចង់ទៅនិយាយជាមួយនឹងម្នាក់ស្រីដែលជាសង្សារបស់ម្នាក់ប្រុសជួញហីបើសង្សារម្នាក់ស្រីហ្នឹងដូចអសារាហ្នឹងក៏លោថាយកពេលហ្នឹងតែចរចាឯងខ្ញុំសុំចរចាដែរតែឲ្យខ្ចប់ហ្មងអឺគ្រឹតតែឲ្យស្វាកុំឲ្យភ្លើងចាអាឡូជំរាបសួរបងចាជំរាបសួរចាជំរាបសួរអូនចាបងឆ្លើយចេះឡោះចាមិនអូយើងមានអេជេនស៊ីច្បាប់មកយេឆ្នាំច្រើនឆ្នាំច្បាប់ឆ្នាំហើយប៉ុន្តែបងថារឿងមួយចេះអាពេលមិនទាន់សម្បត្តិទៅអាពេលមិនទាន់ឲ្យគេស៊ីមិនទេមកអេជេនស៊ីថាបងអត់ទេបងគាត់មែនអត់ចង់ឲ្យគេស៊ីគឺគាត់ចង់ឲ្យគេស៊ីហ្មងមកគាត់នេះគាត់តែហុចឲ្យគេដល់កន្លែងហ្មងនេះបងដូចគេចឹងនេះហ្មងទៅនោះអឹមយកលុយលៀងខ្លួនឲ្យក៏ហាក់ប្រាណខ្ជិបខ្ជិបរកតាឯងនិយាយទៅណាចាយកមួយឆ្នាំក្រោយនេះទៅវាក៏តាំងណែនោះសំខាន់ឥឡូវគាត់ថាគាត់ចង់ចាប់ម្នាក់ហ្នឹងធ្វើប្តីហ្មងអីណាមិនបានទេកុំទៅញ៉ែញ៉ៃជាមួយចង់សាដើមគេណានឹងប៉ះគេណាតែបើប៉ះឌីវិញណាអូចាបងស្រីញោមដែរហែកត្មួនត្រឡប់មកវិញប្រហែលជាមានឆ្នាំមនុស្សសាវរីហើយគាត់តែប្រាប់ទេជំនីព្រីចាអរគុណបងអរគុណសម្រាប់ការជួបរួមចាប្រហែលថានៅទៅអីទៀតបើគេខ្ពើមហើយចាហើយគាត់និយាយឡើងជឿជាក់ហ្មងខ្ញុំនិយាយមែនគីលូឈាមប្រាប់គាត់នៅក្នុងឆាតហ្នឹងដែរប្រាប់ថាឯងទៅហោណាគេតែគេស្រឡាញ់ណាឯងចឹងគាត់ថាអត់ទេគឺគាត់ដាច់ខាតគឺត្រូវទៅយកម្នាក់ធ្វើប្តីគាត់អត់ទេដូចខ្ញុំនិយាយចឹងហ្នឹងនិយាយលេងបន្លំមែនគាត់ចង់និយាយថាអញ្ចេះយើងគ្រប់គ្នាសិតតែឆ្លងកាត់ជីវិតបាត់មានស្នេហាបើយើងនិយាយថាអត់ក៏មានអ្នកជឿដែរអាស្នេហាដំបូងនេះវាស្រឡាញ់គ្នាសាហាវណាហើយដូចគាត់និយាយអូយបងអើយសុបាយមកបងសុបាយវាទៅមែនតើហ្មងអាសាហាតបាន3ថ្ងៃហើយសំខាន់គាត់ពេញចិត្តនឹងធ្វើរឿងអញ្ចឹងទៀតអញ្ចឹងគាត់និយាយថាសบายនឹងខ្ញុំគ្រប់គ្រងមែនតើវាអាចនឹងអញ្ចឹងមែនចាគាត់សុំស្មាក់ហ្មងរីនេះសិនស្មាក់អងនិយាយទៅអូននិយាយទៅអូន make my day ហ្មងចាអូនថ្ងៃអរគុណពីកម្មវិធីសំពេសម្រាប់មកផ្លាសសិនជួបគ្នាវគ្គចុងក្រោយជាបន្តហើយសម្រាប់លោកអ្នកតកកំពុងស្ដាប់អ្នកតកត្រូវការកំងថៃ Plateau Facebook ឲ្យយើងចូល stock វិញណាមកប្រអប់តម្លៃ7ដុល្លារទិញចាប់ពីប្រអប់ឡើងទៅសេវាកម្មដឹកជញ្ជូនដល់ផ្ទះក្តាមជ្រួតទឹកខូចអីយើងមានសេវាកម្មដឹកធម្មតាទេហើយនឹងផលិតផលផ្សេងផ្សេងចាប់ពីដងឆាពីដងញ៉ាំសាប៊ូអីហ្នឹងប្រហែលមិនអាចធ្វើការកម្មង់ទិញបានចាតាមរយៈលេខទូរស័ព្ទរបស់ពួកយើងលេខរបស់គីឡូ061 23 24និង25 061 23 24និង25និងលេខទូរស័ព្ទរបស់មនិត092 92 23 24 092 92 23និង24
អញ្ជើញសូមអញ្ជើញចូលទស្សនាពិព័រណ៍ឧស្សាហកម្មសំណង់កម្ពុជាអន្តរជាតិដែលរៀបចំដោយសមាគមអ្នកសាងសង់ជាជំរឿនដ៏ល្អនិងឆ្លាតវៃសម្រាប់ការហាត់ហានរបស់លោកអ្នក។